បាទសូមគោរពជំរាបសួរពុកម៉ែពុំមីងបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមានវីដេអូមួយចង់បង្ហាញអំពីការថែទាំកូនត្របែករបស់យើងបាទដែលទើបនឹងដាក់ដាំដើម្បីឲ្យមានសុខភាពល្អនិងចាប់បានទទួលលទ្ធផលជាទីគោរពចិត្តបាទនៅក្នុងចំណុចដំបូងនេះខ្ញុំចង់បង្ហាញអំពីការចិញ្ចឹមដាវនិងការដាក់ដាំនិងការជ្រើសរើសដីបាទដូចខ្ញុំបានបង្ហាញចឹងដាវគឺខ្ញុំអត់ជីកជ្រៅទេបាទខ្ញុំជីករៀងរាក់ហើយមួយវិញទៀតហើយដីដែលខ្ញុំជីកនេះគឺអាស្រ័យទៅលើប្រភេទដីរឹងឬដីទន់បាទហើយដីប្រភេទនេះគឺជាប្រភេទដីទន់បាទសម្រាប់ខ្ញុំបើសិនជាដីរឹងបងប្អូនអាចជីករៀងជ្រៅជាងហ្នឹងបាទហើយការជ្រើសដីគឺសំខាន់ទៅលើដំណាំហើយនៅពេលដែលយើងជ្រើសដីត្រូវដែលមានដីធូរដែលមានប្រភេទសារពពួកមីក្រូសារពាង្គកាយក្នុងដីគឺជួយធ្វើឲ្យដីរបស់យើងមានលក្ខណៈថាដង្ហើមខ្យល់ចេញចូលហើយឬដំណាំដែលយើងដាក់ដាំគឺឆាប់រីកលូតលាស់ធ្វើឲ្យដំណាំបើឆាប់ធំធាត់បាទតែទីមួយគឺដីគឺសំខាន់បាទសូម្បីតែដីដែលខ្ញុំដាក់ធាត់បាទសម្រាប់ដាំក៏ជាប្រភេទដីខ្មៅលាជីដែរបាទហើយទី2ចំណុចទី2គឺការសម្អាតស្មៅបាទបន្ទាប់ពីខ្ញុំបានដាក់ដាំដំណាំកូនតបែករបស់ខ្ញុំរយៈពេល1ខែបាទយើងគិតថាមុនយើងចាប់ដើមដាក់ជីយើងត្រូវតែសម្អាតស្មៅបាទនៅជុំវិញគល់បាទព្រោះអីស្មៅគឺជាកត្តាចង្រៃមួយដែលវាស្រូបយកសារធាតុចិញ្ចឹមរបស់កូនដំណាំរបស់យើងបាទគឺវាគួរប្រជែងជាមួយឬដំណាំបាទក្នុងការស្រូបយកសារធាតុចិញ្ចឹមបាទហើយបន្ទាប់ពីការសម្អាតស្មៅជុំវិញហើយបាទគឺចូលដល់ចំណុចទី3នេះគឺការតាក់តែងមែកនិងមើលក្តាប់បាទផ្កាយើងគិតថាដំណាំរបស់យើងទើបដាំបានអាយុរយៈពេល1ខែបាទដំណាំតបែករបស់ខ្ញុំនឹងបាទរយៈពេល1ខែហើយគឺចាប់ដើមឡើងត្រួយថ្មីជំរុះស្លឹកចាស់ឡើងត្រួយថ្មីបាទហើយយើងមើលបាទថាដំណាំរបស់យើងគឺចង់ឲ្យឡើងកម្ពស់មែនឬក៏ឲ្យនៅទាបបើសិនជាឲ្យចង់ឡើងកម្ពស់យើងព្យាយាមក្តិចត្រួយបាទឬផ្កាដែលចេញមកហ្នឹងគឺយើងគិតថាដំណាំរបស់យើងគឺនៅខ្ចីអាចកាន់ផ្កាកាន់ក្តាប់យើងវាចោលបាទហើយបន្ទាប់ពីយើងផ្កាដេចអីហើយយើងចាប់ដើមបាទមើលត្រួយបាទត្រួយខ្ចីត្រួយចាស់បាទជាពិសេសគឺនៅខាងក្រោមនៃគល់បាទនោះថាដែលយើងយកមើលត្រួយខ្ចីត្រួយចាស់នៅខាងក្រោមនៃគល់គឺសម្រាប់ដំណាំតបែកបាទគឺនៅពេលដែលមេឃបែកនៅខាងលើគឺល្អជាងខាងក្រោមដោយសារតែខាងលើវាអាចស្រូបយកខ្យល់អាកាសពន្លឺបានហើយនៅខាងក្រោមគឺដំណាំអត់ល្អស្លឹកបាទទោះបីជាស្លឹកថ្មីដោយតែពេលដែលដល់អាយុវាគឺវាក្រិនហើយនឹងខៀវអត់មានបែកទៅណាបាទដូចនេះបាទខ្ញុំព្យាយាមកាត់ត្រួយបាទនៅខាងក្រោមចេញបាទហើយមួយវិញទៀតខ្ញុំក៏មើលត្រួយនៅខាងលើដែរបើសិនបើត្រួយនៅខាងលើគឺឡើងទៅលើខ្ពស់គឺខ្ញុំកាត់ដើម្បីឲ្យវាបែកបាទហើយនេះគឺត្រួយខាងក្រោមព្រោះខ្ញុំអត់ចង់បាននៅមេឃនៅខាងក្រោមហើយនៅមេឃនៅខាងក្រោមទី1វាអត់ទទួលបានពន្លឺព្រះអាទិត្យបាទហើយទី2វាអាចនឹងមានប្រភេទសត្វចង្រៃវាពួននៅខាងក្រោមបាទដូចជាចៃដូចជាអីចឹងណាបាទហើយនេះសកូនតបែកដែលខ្ញុំទៅដាក់ដាំបានរយៈពេល1ខែ2បាទខ្ញុំព្យាយាមតាមកាត់ហើយមេឃដែលនៅខាងក្រោមចេញព្រោះខ្ញុំចង់ឲ្យតបែករយៈពេល6ខែដំបូងគឺនៅត្រឹមកម្ពស់1ម៉ែត្រដើម្បីងាយស្រួលថែទាំបាទនេះឃើញស្លឹកនៅខាងក្រោមគឺមានប្រភេទចៃបាទអញ្ចឹងនៅពេលដែលវាអត់ត្រូវពលឺព្រះអាទិត្យគឺកត្តាចង្រៃងាយនឹងចូលទៅទុំបាទដោយស្លឹកមិញហ្នឹងគឺកាត់ហើយគឺចៃនៅខាងក្រោមអញ្ចឹងបាទហើយនេះត្រួយនេះគឺខ្ញុំទុកដែរនេះអ្វីដែលខ្ញុំទុកគឺមើលមេឃខាងលើបើសិនជាមេឃខាងលើមានតែ1ម៉ែត្រយើងកាត់ត្រួយចេញដើម្បីទុកឱកាសវាបែកជា2បាទហើយនេះផ្កាហើយខ្ញុំអត់ទុកទេដោយសារតែអីមូលហេតុដំណាំរបស់យើងគឺនៅខ្ចីបាទហើយនេះគឺត្រួយដែលខ្ញុំបានកាត់ពីវគ្គមុនឲ្យវាបែកជា2ហើយគឺស្តុបតំណឹងបាទហើយយើងមើលថា
បើមេឃនឹងវានៅខ្ចីពេកយើងឲ្យវាស្រូបបំពន់ដើរវាធំតិចចាំយើងកាត់ទៀតដើម្បីឲ្យវាបែកពី1ទៅជា2ពី2ទៅជា4បាទនេះសិតទួយថ្មីទៅលាស់មកបាទនោះបាទឃើញបាទហើយមេឃនេះគឺខ្ញុំអត់ទុកទេបាទមេឃខាងក្រោមនេះខ្ញុំអត់ទុកទេខ្ញុំខ្លាចពពួកសត្វចង្រៃដូចជាចៃដូចជាអីអញ្ចឹងបាទកដាំណាវាមិនរស់នៅបាទហើយបន្ទាប់មកទៀតក្រោយពីយើងបានតាក់តែងហើយចំណុចទី4នោះគឺការដាក់ជីបាទតិចទៀតខ្ញុំដល់បាទនេះនៅខាងក្រោមគឺខ្ញុំកាត់ឲ្យទុកទេទោះបីជាមានផ្កាដោយពីព្រោះដើមតបែករបស់យើងគឺនៅខ្ចីហើយតបែកនេះគឺខ្ញុំដាំបានរយៈពេលថា3ខែហើយនេះខ្ញុំកាត់ជាលើកទី3ហើយបាទមើលស្នាមចាស់បាទមួយខែខ្ញុំកាត់ម្ដងគឺខ្ញុំកាត់តែមេឃខាងក្រោមទេខាងលើបើខ្ញុំគិតថាអាចគ្រប់គ្រាន់ដើម្បីឲ្យឆ្នាំក្រោយទទួលទិន្នផលបានគឺខ្ញុំទុកបាទចាំនៅចុងវីដេអូបាទនឹងឃើញបាទអាយុ6ខែបាទចាំនៅចុងវីដេអូនឹងឃើញបាទនេះខ្ញុំកាត់សំបីតែផ្កាក៏ខ្ញុំអត់ទុកដែរនេះគឺពូជគឹមជូគឺរយៈពេល4ឆ្នាំហើយបើប្រាប់គេជឿទៀត4ដងឲ្យបានផ្លែបាទគឺនៅកាន់គឺខ្ញុំកាត់ទួយឲ្យឡើងទេបាទហើយក្នុងមួយដើមនេះអាចផ្លែបានទៅជា10ជាងផ្លែបាទចាំមើលវីដេអូក្រោយការថែទាំផ្លែខ្ញុំថតបាទនេះបាទឃើញមេឃនឹងទួយចាប់ដើមស្កាយអញ្ចឹងនៅពេលដែលយើងកាត់ត្រឹមហ្នឹងហើយគឺសារធាតុចិញ្ចឹមដែលមកគឺពណ៌ដើមវិញលែងទៅពណ៌ស្លឹកពណ៌អីទួយក្រោមក៏យើងកាត់ទួយលើក៏យើងតម្រឹមអញ្ចឹងមានន័យថាសារធាតុចិញ្ចឹមហ្នឹងគឺនឹងមកចិញ្ចឹមដើមគឺអត់មានតែចិញ្ចឹមទួយចិញ្ចឹមផ្កាយទេបាទហើយចាំមើលដល់ចុងវីដេអូបងប្អូនបានឃើញថាតើដើមហ្នឹងវាខុសគ្នាមិនបាទទំហំដើមដែលយើងថែទាំមកពីដើមរហូតដល់ចប់បាទហើយស្លឹកចាស់ហ្នឹងគឺត្រូវលួសចេញដូចគ្នាបាទនេះខាងក្រោមខ្ញុំកាត់ដែរខ្ញុំអត់ទុកទេបាទខ្ញុំចង់ឲ្យតបែករបស់ខ្ញុំហ្នឹងសូមបញ្ជាក់ថាគឺត្រឹមកម្ពស់1ម៉ែត្រឬ1ម៉ែត្រលើសតិចតាមទំហំមេឃដែលលូតលាស់ខ្ញុំចង់បានមេឃធំខ្ញុំចង់បានដើមធំដើម្បីទទួលទិន្នផលនៅឆ្នាំក្រោយបាទនេះគឺជាស្នាមកាត់បាទបែកហើយខាងក្រោមខ្ញុំកាត់ចេញដែរគឺខ្ញុំព្យាយាមតាមមើលរហូតបាទទួយតបែកចាប់លាស់ខាងក្រោមហ្នឹងបាទហើយសំនឹងរដូវវស្សាផងបាទចឹងខ្ញុំឃ្លាចេញអស់បាទអត់ទុកទេដូចខ្ញុំបានរៀបជម្រាបពីដើមបាទទួយចាស់នេះវិញគឺអត់មានជាសារៈប្រយោជន៍អីទេបាទវាគ្រាន់តែជួយស៊ីជីអញ្ចឹងយើងកាត់តាមហ្នឹងដើម្បីពណ៌ដើមរបស់យើងឲ្យមានទំហំធំវិញបាទនេះគឺទួយមួយឆ្កយឡើងទៅលើហ្នឹងមានថាខ្ញុំកាត់តាមហ្នឹងដើម្បីវាបែកហិតទៅធំទៀតនេះគឺវាលែងបែកទៅលើហើយបាទគឺចាប់ដើមបែកសងខាងវិញអញ្ចឹងមានថាដល់ពេលវាលែងបែកទៅលើគឺបែកសងខាងគឺដើមចាប់ដើមមានទំហំធំបាទស្លឹកចាស់នេះគឺត្រូវកាត់ចេញអត់ទុកទេបាទនេះបាទនេះគឺវាលែងលូតណាហើយអញ្ចឹងមានថាត្រួយមេឃហ្នឹងចាប់ដើមបែកហើយបែកសងខាងហើយកូនដំណាំបើយើងអាសាតាមមើលវាសារតាមកាត់ត្រួយកាត់ហើយគឺឆាប់ធំសុខភាពគឺល្អដោយសារសារធាតុចិញ្ចឹមនៅប្រមាណគឺវានៅលើនឹងទាំងអស់វាអត់ទៅណាទេវាលែងចិញ្ចឹមស្លឹកចិញ្ចឹមអីស្លឹកចាស់ហើយពួកអីស្លឹកចាស់ក៏វាជួយ CG ដែរវាមិនជាចម្រើនទេបាទនេះខ្ញុំចិត្តកាត់ខាងក្រោមបាទអត់កាត់ខាងលើទេខាងលើគឺខ្ញុំចង់ទុកដើម្បីឲ្យត្រឹមកម្ពស់1ម៉ែត្រដែលខ្ញុំបានរៀបចំទុកបាទបើបងប្អូនមានកូនតបែកទឹមដាំហើយអាសាកាត់ទួយកាត់ឲ្យចឹងទៅដើម្បីឲ្យដើមនេះបាទមួយខែខ្ញុំព្យាយាមតាមមើលតាមកាត់ម្ដងបាទអត់ទុកទេនេះគឺជាខែទី4ហើយកាត់លើកចុងក្រោយហើយនឹងដាក់ជីបាទនេះលែងឡើងហើយបាទធំហ្នឹង
bà xâm cắt thèm đâm bay ở việc bay cái chồng thổi thèm tiết bà hay vì thì sạc thì 4 bà cứ đã trí bà hay trí nhâm xông nè nói bà chị ạch cô krếm đưa cái chị ạch mòn bàn tay xâm hẹp chị ạch món cứ vì bị sạch trong tha vì sơ bồ sụt thoang tá đâm nam đền hực cháy cứ thấy được thời ca sốt đâm bấy sốt vô xa thiện chấm mòn chấm sạch bắn một bọn đàm bà hay nè chấm mơ krao pika pra chi ban mày dẹp ban hay chí dương bạch tà ná dương hiện được cô luôn đó để sải thôi mà đá đang nằm đang là tối cứ slắc trầm mán rư trầm nặng hay chị môi thịt bẹ bôi nâng ca pra chi krao pi dương ban đã chỉ đã ai hái bà sân chiều mệt cài và xa sao ấy thế nhưng vì ạch miền plieng miền ấy vì tôi ở ạch mò nó với chạp ta rồi lia cho được con cô lực nằm bàn tay bà sân chỉ ọt tế bỏ ổn ạch rồi tất khỏi bị đã chỉ hơi bà mình chân tế cư viên nâng nơi ngụt nó đang nâng cô lần hay dáng xa thiện chấm nó cư viên mình nghĩ thật lẽ đó bạn đó rồi thế bạn này vô chụp bằng mẹ đấy khỏi bị nhóm bàn tạ tay là hốt bà hãy nên cứ nhóm cắt thầm nâng nâng bà khơi nhé bà chiếc mệt cắt thổi môi chanh bay cắt bay chanh vào môi bà này hãy cứ lên luôn tình ái dương bờ bẻ chi tiết cứ bọn đàm cho nằm khói dương ai nâng vào một bỏ bàn hay bà này chị ạch món cư sầm khán nhưng miền chi và phê thiết cư ta sẽ hẹp đã bài thôm tới cư về chi chung cảm bà chào mơ video đồng pi play tại bài thôm đi cư chia play tại bài ta nó tham nước bà đẹp nhung xả là bòn tục một play nhung chọn đăng bà ta đam vinoster các bạn này đam chặt đam miền rịch tùm hôm thông bên mẹ đài ấy bà khai thì pram bà hay cặp búa cứ thầm nắng là mò mấy ba mà mát yên như xuống nó ca thải tội mấy năm khó nhưng cái ta vì ai đừng lụt tờ lờ thiết bàn tay dây đừng thầm đầm với như xuống nó ca thải tội bà này đàm mới cứ nhung lai tập bảy đến cái nhung sọp thòng bà này khơi mệt tập bảy chặt đàm thốn bà khai thì pram bà ní cứ play tập bảy bên mẹ đại ấy nó sẽ tục mà play nó mà đàm là mình đập pi về play thế ta là đàm xây tiền tục ta mà đàm muối thế đàm na cán cả cán đàm na mình cán ở tới với nhóm ở toàn chọn bàn play xem bọc vô play thế cho nên nó với tâm tế tăng bị đàm hôm đó cứ tâm mà dụ vào muối khai thế bà nè để chúng ta play mà đập môi đàm muối nước bà nè hay mua lại để chúng cắt thầm nó cứ đâm bay ơi chốt lụt đó từ một đâm bay xa tiền chấm chấm play này cắt thầm nó và khơi nhé 7 chín triệu 7 chống cái lên lưu tình ái cứ mà chậm đàm hay đám chậm đàm thông mấy bạn này dạ bê vào mùi khái bà đôi bạn khơi cái nông video nó cứ đàm mà ska cái tập cái ca là ska bàn tay nhưng ọt khó bỏ nhưng ọt trong tục đi rồi tục ấy nhưng bây giờ để cho mình chào chụp ảnh ha đi gò cái thà lo thế buổi đá bên nơi cháy tao mà dụ vào mùi khái hay nhóm chơi dùm bón ấy cứ bón đầm bấy vô tên là bón nơi làm khôi trong vùng buổi khai giống như hô cho mới đập về cho đàm happy khai bấy nhưng chắc đang sập ạt đá từ lơ bạn thân nam chừng ngư nâng thân nam chảy buổi thòm đá môn trường vô play vô ấy cứ dưỡng thời cả sập ạt đàm vì sân của mọi mình bộc phết sạch ở nâng chừng ngư ba đi thầm nắng cứ là mò mới 3 năm ở dụ năm tập 4 ở dụ bộ mùi khai nhưng đã đam nơi môn trôi năm hay là khai đọc về những thư video cứ khai đọc bà này bộ mùi khai bao vốn chơi mới hay xong mình đọc quanh tha cái nông chầm nào với thi sạc đặc nhóm bàn phá miễn tìm mối cài điệp chậm đây cứ chia sầm khán bà bây giờ điệp chậm mình chỉ đào đã ai xong trong tầm hôm tầm nam bà được chỉ ta bảy chứ cứ ở thời ca và đào thốn rư kho trở tề thì bí ca sầm hạt smell nơi chung vinh cô bà khỏi bị cả đã đám cứ dương thợ sầm hạt smell chia bị chém bà không oi
ស្មើនឹងទៅយកសារធាតុចិញ្ចឹមស្រូបសារធាតុចិញ្ចឹមពីគល់ដំណាំពួកឯដំណាំរបស់យើងនៅខ្ចីបាទផ្លែបាទហើយទី3គឺការតាក់តែងមែកនិងកាត់ក្តាប់ឬផ្កាដែលមិនចាំដែលតែមិនចាំបាច់ចេញពួកឯដំណាំទី1ដំណាំយើងនៅខ្ចីទី2យើងត្រូវការយកសារធាតុចិញ្ចឹមពណ៌ដើមជាមុនសិនបាទហើយទី4គឺការប្រាស់ប្រាស់ជីខ្ញុំសូមដូចជំរាបពីមុនចឹងគឺសូមយកជីអាចគោឬក៏ជីអាចមន់តែជីអាចមន់គឺវាល្អជាងដោយសារតែវាសម្បូរអាស៊ូតច្រើនជាងអាចគោបាទអានេះខ្ញុំធ្លាប់មើលក្នុងសភៅបាទក្នុងឯកសារហើយនេះឃើញក្នុងវីដេអូបាទកពស់ហ្នឹង1ម៉ែត្រធំទ្រូងខ្ញុំបាទចូលថតអញ្ចឹងគឺរយៈពេល6ខែដែលខ្ញុំបានដើរហ្នឹងគឺល្មមបាទអញ្ចឹងនៅពេលឆ្នាំក្រោយចូលសាវិញមួយទៀតគឺអាយុ1ឆ្នាំជាងគឺខ្ញុំអាចប្រមូលផលចាប់ផ្ដើមបានប្រមូលផលណាដើរហើយពូជនេះគឺសុទ្ធតែជាពូជរូប៊ីបាទគឺសាច់ពណ៌ក្រហមបាទនេះដើមអាចមើលបានគឺរយៈពេលគឺដើមចង់ធំជាងមេដៃបាទធំជាងម្រាមដៃហើយកម្ពស់1ម៉ែត្រជាងល្មមបាទបើសិនជាបងប្អូនអាចមានដំណាំតបែកអីអាចសាកធ្វើដូចខ្ញុំបានឬក៏មានអ្វីដែលល្អក្នុងការចែកម្លែកអីអាចជួយដល់ជាអនុសាសន៍បានបាទនេះគឺដើមខ្ញុំធំជាងមេដៃហើយផ្លែបាទអានេះគឺខ្ញុំធ្វើវីដេអូនេះគឺសម្រាប់តែតបែកតែមានអាយុកាលខោ1ឆ្នាំដែលយើងទើបចាប់ដើមដែរបាទថែទាំដើម្បីឲ្យឆាប់លេចលូតលាស់និងឆ្នាំក្រោយយើងអាចប្រមូលទិន្នផលបានបាទធម្មតាពូជផ្សាំគឺលឿនទេបាទនេះមែកបាទហើយយើងមើលឆ្នាំក្រោយគឺខ្ញុំលះមែកខាងក្រោមអស់គឺទុកតែខាងលើទេបាទដើម្បីឲ្យផ្កានិងផ្លែគឺនៅខាងលើអត់ឲ្យខាងក្រោមទេបាទនេះមើលមែកបាទដើមបាទនេះគឺរៀងស្ទើរជាងគេខ្សោយជាងគេបាទដើមនេះដោយសារតែដីវាអត់ស្អាតវារៀងដីខាងចុងគេហ្នឹងចង់រៀងដីឥដ្ឋជាងគេអត់ដូចដីនៅខាងមុខបាទនេះជើញមើលថាដីបាទគឺដីគឺសំខាន់ណាស់បាទសូមអរគុណសម្រាប់ការតាមដាននិងទស្សនាបាទសូមជួយចុច like និង subscribe អ្នកមួយផងបាទដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងពីការដាំដុះការថែទាំដំណាំនិងការការពារដំណាំបាទសូមអរគុណ